โอเคសួស្តីអ្នកនរគ្នាយើងមកបន្តមេរៀនយើងទៀតអឺយើងនិយាយពី monitor ណានិយាយពី 1.3 ដែលយើងបានសិក្សាពីប្រភេទទី3របស់ output device ណាហ្នឹងហើយយើងបានសិក្សាទី1គឺនិយាយអំពី output device ហ្នឹងឯងពី3យ៉ាងទី1គឺយើងនិយាយអំពី printer speaker ហើយចុងក្រោយគឺជា monitor ណាយើងមកសាមមកហើយស្អីទៅ printer ស្អីទៅគឺ speaker ណាហើយឥឡូវនេះយើងបន្តអំពី 1.3 យើងនិយាយអំពី monitor ស្អីជា monitor ណាហ្នឹងហើយតើយើងទៅមើលទៅអស់គ្នាអឺហ្នឹងហើយ 1.3 បាទ 1.3 1.3 គឺជា monitor monitor គឺជាឧបករណ៍ស្រដៀងទៅនឹងទូរទស្សន៍ដែរសម្រាប់បង្ហាញព័ត៌មានឬលទ្ធផលទៅលើ screen លើផ្ទៃ screen ឲ្យអ្នកប្រើប្រាស់ឬគេហៅ user ឲ្យបានឃើញបាទនេះជារូបភាពរបស់ screen របស់ monitor បាទអានេះប្រភេទវា LCD បាទ LCD ប្រភេទវាមានន័យថាទំហំធំហើយវាស្ដើងស្រាលណាធំធំវាតប៉ែតហើយស្ដើងស្រាលភាសាអានេះវាជាឧបករណ៍ថ្មីមួយឧបករណ៍ថ្មីមួយដែលក្រុមហ៊ុនតវិជ្ជថ្មីវាមានធំធំធំជាងអានេះណាដល់ពេល screen មួយនេះឬក៏យើងហៅថា monitor មួយនេះជាប្រភេទ monitor ណា desktop ណាប្រភេទ desktop បាទ desktop ធំធំទៅបាទវាមានទំហំធំហ្នឹងទៅវាហើយប្រភេទវាគេហៅថាស្រីចាស់ណាហើយគេគេមិនសូវប្រើវាទេស្រីហ្នឹងគេប្រើវាកាលពីសម័យ45ឆ្នាំមុនឬក៏យើងហៅថា10ឆ្នាំមុនគេនិយមប្រើវាតែសម័យយើងបន្តបន្តប្រមាណឆ្នាំកើតក្រោយនេះគេអាប់ដូចមិនប្រើប្រាស់ពណ៌នេះហើយវាស្ដើងស្ដើងស្រួលប្រើប្រាស់វាស្រាលហើយgraphic វាហើយនឹង VGA វាបង្ហាញនៅ view screen វាហ្នឹងគឺល្អណាគឺល្អស្រួលប្រើបាទហ្នឹងហើយបាទហ្នឹងហើយវាប្រភេទនេះគឺជាថ្មីស្រីចាស់ហ្នឹងគឺស្រីថ្មីនេះគឺល្អប្រើវាធំស្រួលប្រើបាទហ្នឹងហើយអញ្ចឹងឡើងយើងចូលទៅ Google បាទនេះគឺជាប្រភេទស្រីចាស់ណានេះ monitor នេះស្រីចាស់ដែលវាធំណាហើយអេក្រង់វាគឺមុំនឹងតូចដែរណាឥឡូវយើងចូលទៅមើលប្រភេទ monitor LCD ណា LCD បាទបាទនេះសិតប្រភេទ monitor LCD ហីវាមានទំហំធំហើយស្រាលស្រួលប្រាប់ស្រួលប្រាប់ប្រាស់បាទហ្នឹងហើយហើយវាតប៉ែតបាទហ្នឹងហើយហើយមានរូបខាងមុនខាងណាយើងមើលបាទអញ្ចឹងយើងប្រងតើយើងចូលមើលរូបសញ្ញាវាបាទរូបសញ្ញាមានន័យថាពេលបើកកុំព្យូទ័រអាចបង្ហាញព័ត៌មានលើផ្ទៃឬខាង screen ណា screen អញ្ចឹងអាទំហំនេះវាហៅពីតិចណាវាពីតិចនៃការឡើងមានបាទពីតិចការឡើងមានមានថាពេលបើកមកអាចឃើញបង្ហាញព័ត៌មានទៅលើ screen បាទ
ទី2មានស្នាមឆូតឆូតទៅលើ screen បាទហើយយើងបើកមកស្រាប់តែមានឆូតឆូតឯណាមួយខាងលើខាងក្រោមឬកដាលអីចឹងណាហ្នឹងហើយគឺជារោគសញ្ញាដែលកើតមាននៅលើកុំព្យូទ័ររបស់យើងលើ screen ផ្ទៃរបស់យើងបាទផ្ទៃកុំព្យូទ័ររបស់យើងបាទឬហៅយើង monitor របស់យើងបាទដំណោះស្រាយណាយើងចូលដំណោះស្រាយដំណោះស្រាយសូមពិនិត្យមើលខ្សែ monitor ណាឬថាតា VGA សូមពិនិត្យមើលខ្សែ VGA របស់យើងបាទនៅខ្សែ VGA មានថាខ្សែដោតណាហ្នឹងហើយខ្សែដោតជួនកាលកុំព្យូទ័រខ្លះនេះមាននៅខាងក្រោយនេះឬខាងនេះចូលទៅឬខាងក្រោយរបស់អានេះហ្នឹងជួនកាលខ្សែហ្នឹងជាមួយនឹង power supply សំដៅជាមួយនឹង system unit របស់យើងហ្នឹងដោតចូលមកនេះដោតចូលមកវាអត់ស្គាល់ណាអត់ស្គាល់ទេជួនកាលដោតចូលនេះណាដោតចូលហ្នឹងមកវាអត់ដាច់ចឹងទៅចឹងធ្វើឲ្យអា VGA port នេះហ្នឹងអាកុំព្យូទ័រខ្សែពីនេះមកវាអាចដាច់ឬខូចអញ្ចឹងមកឬក៏ដោតវាអត់ក៏ចូលឬក៏វាគេហៅថាខូចជើង VGA ណាមួយជើងផតណាមួយវាធ្វើការដោតរបស់យើងនោះវាព្រិលព្រៀងឬស្នូតត្រង់ឡើយតាមមូលដែរហើយវាមិនឃើញអញ្ចឹងទៅណាឬក៏វាមិនឃើញទីផ្ទាំងស្មានទៅអញ្ចឹងដំណោះស្រាយនេះយើងត្រូវព្រិនមើលខ្សែ monitor ហ្នឹងណាខ្សែ monitor ហ្នឹងបើសិនជាវាខ្សែ VGA ហ្នឹងមានថាបើសិនជាវាមិនឃើញយើងដកវាចោលដាក់ខ្សែថ្មីណាបើមិនឃើញទៀតអញ្ចឹងមានថាមិនមានមកពីខ្សែទេណាយើងរូលមកខ្សែមួយមួយទៅទី1ទី2សូមបិទមើល button color នេះ button អាហ្នឹង button នេះវា power តែ button នេះ button មានអា button ណាមួយនិយាយពី button ក្រហម button ថា button លឿងហើយ button ពណ៌បៃតងណាពណ៌បៃតងចឹងកាលណាយើងចុចមកយើងកាលផ្សេងប៊ូតុងហ្នឹងស្រាប់តែយើងបើកមកស្រាប់មានបងប្អូនយើងឬកូនយើងឬក៏មួយយើងបើចេះមកចុចទៅវាងឹតស្រុបវាងឹតស្រុបយើងបើកមកអា system របស់យើងនេះវាដំណើរការប៉ុន្តែអានេះវាយើងណាទាំងអា monitor យើងស្អាចុចទៅងឹតស្រុបយើងអត់ថាខូច monitor ចុងកាលវាមិនខូចមកបងប្អូនយើងក្មួយយើងចុចអាឡៃប៊ូតុងទៅធ្វើឲ្យវាងឹតអញ្ចឹងយើងមើលដែរថាតើអពោវាមានពោ2វាមានពោខាងហ្នឹងវាមានទី1វាពោបៃតងហើយពោមានទីពោរឿងខៀវណាណាពោរឿងលឿងហ្នឹងតើណាពោលឿងពោអីទៅណាណាយើងមើលអាពោហ្នឹងទៅតើវាមានអត់ប្រសាអត់មានទេអាហ្នឹងវាជួនកាលមកវាអាហ្នឹងដែរមកវាយើងចុចតើថាវាមានហើយវាមានហើយអឺបញ្ហាមកវា screen ហើយមកស្គីនរបស់យើងហ្នឹងទី3ត្រង់ចំណុចនេះវាអាចបណ្ដាលមក VGA ខាតហ្នឹងហើយចឹងមានថា VGA ខាតគឺជា VGA ខាងក្នុងណានេះគ្នានេះគេហៅថា VGA ហើយណា VGA ខាតហ្នឹងជួនកាលមកពីអាមួយដុំមួយហ្នឹងណាមួយដុំហ្នឹងឬអាខាងក្នុងការភ្ជាប់មកផតហ្នឹងណា VGA ខាតហ្នឹងវាមកអាខាងក្នុងដែលភ្ជាប់មកជាមួយនឹងអាមួយដុំមួយនេះដែលជិះមក VGA ផតហ្នឹងកាលណាវាជួនកាលវាខូចមក VGA ខាតហ្នឹងដែរយើងត្រូវដោះដូរអា VGA ខាតអាខាងក្នុងវាណាហ្នឹងហើយខាងក្នុងវាដើម្បីដោះស្រាយមួយទៀតហ្នឹងហើយនេះគឺជា run VGA port ចំណែកយើងមានខ្សែយើងភ្ជាប់ជាមួយនឹងហ្នឹងមកព្រោះតែវាខូចចង្កាមក VGA ខាងដែរណាហ្នឹងហើយអញ្ចឹងយើងដំណោះស្រាយរបស់យើងមានប៉ុណ្ណឹងបើសិនជាយើង check មើល monitor ហើយថា monitor ខ្សែ monitor យើងវាអត់ខូចទេយើង check មើលបង button color តើអត់ខូចទៀតវាត្រង់មកពី VGA card ណា
គឺសំដៅ VGA card ហ្នឹងវាមិនខូចទៀតណាវាមិនមកវាស្អីដល់ស្រាវមួយទៀតសូមបដូរ monitor ថ្មីណាណាជាងកាល VGA ហ្នឹងវាអត់ខូចទេណាណាត្រង់ចំណុចនេះដល់មក VGA card ដែរណាបើសិនជាយើងសូមបដូរ monitor ថ្មីកាលណាបដូរ monitor មកវាដើរចឹងមិនអត់អីទេអានេះណាចឹងវាអាចខូចពី screen អាចខូចមកពីscreen monitor យើងខូចណាជួនកាល monitor យើងខូច screen ទៅហ្នឹងហើយខូច screen មិនមែនខូចមកខ្សែទេនេះជាដំណោះស្រាយនៃការឲ្យយើងត្រួតពិនិត្យមើលឯងបញ្ហាវា screen អីវាណាណាយើងឲ្យយើងត្រួតពិនិត្យមើលវីដេអូទាំងអស់ហ្នឹងទីមួយខ្សែបំខ្សែអីទេហ្នឹងហើយមើលអា button power បើសិន button power វាអត់អីទៀតយើងមើលវីដេអូបើវីដេអូអត់អីដំណោះស្រាយមួយទៀតគឺសូមបងបងថ្មីបើតាមចេញយើងដោហើយខ្សែតាមត្រូវដាក់ចូលអានេះដាក់ចូលអាថ្មីវាបង្ហាញមកមានថាមួយចេះរបស់យើងនេះអាម៉ូទ័រយើងខូចហើយណាដំណោះស្រាយចុងក្រោយគឺសុំបដូរម៉ូទ័រថ្មីបាទអញ្ចឹងយើងប៉ុណ្ណឹងក្នុងការរៀនខ្ញុំលើកឡើងវិញអញ្ចឹងអឺម៉ូទ័រគឺជាឧបករណ៍ស្រីនឹងទូទៅដែរសម្រាប់បង្ហាញព័ត៌មានលទ្ធផលលើផ្ទៃពេល screen ហ្នឹងហើយឲ្យបានឲ្យអ្នកប្រើប្រាស់វាសរបានឃើញបាទនេះគឺជាផ្ទាំងវាវាជា iPod របស់យើងណាហ្នឹងហើយឥឡូវយើងបានសិក្សាអំពីប្រភេទ output device ចាប់សពក្របីមាន3យ៉ាងទី1 printer speaker និង monitor ហើយយើងទី2យើងសិក្សាអំពី input device តើ input device មានអីខ្លះណាអូខេយើងរងចាំនៅមេរៀនបន្តទៀតបាទបាទហ្នឹងហើយរងចាំនៅមេរៀនបន្តបន្តទៀតយើងសិក្សាអំពីinput device តើ input device គឺជាអ្វីណាតើពីយើងសិក្សាអំពី input device ចប់យើងសិក្សាអំពី system unit ហើយចង់បញ្ជាក់មិញដែរណាកន្លែងVGA card ទាំងហ្នឹងហើយ VGA card យើងមានមេរៀនបន្តបន្តពីយើងសិក្សាលម្អិតពី VGA card ហ្នឹងសំខាន់ដែររបស់ computer បាទហ្នឹងហើយសូមអរគុណសូមរង់ចាំនៅទស្សនាមេរៀនបន្តបន្តទៀតបាទ